Trời, à, lộp vào đây ơi. Một hai. បាទបាទចូលចូលទៅវិញហើយបាទជម្រាបសួរក៏សួស្តីពុកម៉ែបងប្អូនទាំងអស់ជាទីស្ត្រីថ្ងៃនេះវិលអារម្មណ៍ពុកម៉ែបងប្អូនយើងមកទស្សនាទេសភាពសុកស្រែនេះខែវស្សានេះមកមើលពូពូអ៊ំអ៊ំគាត់បងសណាញ់នៅទឹកដីព្រិញនគរក្រៅអូឃើញត្រីនគរនេះសិតតែស្មាត់ធំស្មាត់ធំប្រចាំទឹកដីព្រៃនគរក្រៅហើយបាទពូពូឪឪនឹងអូខ្លាំងណាស់បងបែកប៉ុនប៉ុនណាស់ណីអូយមកសណាញ់ពេញមកសណាញ់ពេញបឹបតែម្ដងហើយមកមើលគាត់ទាំងអស់គ្នាហើយត្រីត្រូវច្រើនមែនតើជាមើលទេសភាពវាស្រែបាទមើលទេសភាពវាស្រែហើយគាត់បងផងគាត់ជួសផងគាត់ធ្វើផងបាទបណ្ដាច្រើនមកក្រុមពួកគាត់នេះបាទនេះចាំមើលស្មាត់ធំមួយចេញហើយចាប់ជើងឡើងហើយបាទស្មាត់ធំចាប់ជើងឡើងហើយហើយចាំមើលគាត់បងទាំងអស់គ្នាបាទហើយខាងនោះស្មាត់តូចទេអត់ឲ្យខ្ញុំថតមិនដល់ពេលចូលចូលបានច្រើនជាងខាងនេះអូគាត់ចាប់ហើយហើយចាំមើលស្មាត់ធំវាបែកបងបែកអូក៏បែកមែនតើមិនបែកតូចតាចទេបាទហើយកន្លែងនេះគឺសិតតែត្រីក្រហមត្រីកតុយក្រហមហ្មងបាទត្រីកតុយក្រហមច្រើនហើយបើខ្ញុំពីប្លុកវិញកន្លែងនេះវាបែកជា4ហើយប្លុកត្រីតែម្ដងហើយពួកគាត់នេសាទបែបបុរាណរបស់យើងមានបងសំណាញ់មានអីអញ្ចឹងដាក់ស្រុកគេគេហៅដាក់ដាក់អេដឹកដឹកដល់មកជាតិទេខ្ញុំអត់ស្គាល់ដែរស្រុកខ្ញុំតែខាងគេនោះគេដាក់ចូលត្រីធំធំឥឡូវយើងមើលស្មាត់តូចអត់តូចថាបាច់ដង់មើលខាងគាត់ទេដាក់ខាងនោះវិញបែកធំតែអត់ទុកចិត្តថតឲ្យបានទាំងអស់គ្នាបាទចាំមាត់សិនហើយគាត់បងម្ដងទាំងពីរនាក់តែម្ដងគាត់បងទាំងពីរបាទស្មាត់ធំនិងស្មាត់តូចគាត់ឲ្យខ្ញុំថតខាងស្មាត់ខាងនេះវិញហើយខ្ញុំដាក់ខាងឪនេះម្ដងគាត់ងើបឥឡូវហើយគាត់ងើបលើហើយគាត់កំពុងតែមើលត្រីក៏ទៅត្រីឡើងបាន4 5ហើយបាទទៅអូ1 2 3ឆាចអូបែកលីងតែម្ដងធំណាស់នៅខាងនោះស្មាត់តូចប៉ុន្តែចូលច្រើនជាងហើយមើលទិដ្ឋភាពត្រីចូលបាទស្មាត់ធំនិងស្មាត់តូចមិនធម្មតាទេត្រីទាំងពីរនាក់នេះបាទយ៉ាងគាត់បងមិនទៅមើលគាត់លើកមកគឺចូលត្រីច្រើនមែនតើចូលត្រីច្រើនហើយទឹកដីនេះគឺពិភពត្រីបងពិភពត្រីហ្មងឲ្យផ្លូវគេក៏ល្អហើយនោះស្មាត់ធំគេដល់គាត់ទាញមកហើយប៉ុន្តែចូលត្រីច្រើនគឺខ្ញុំមើលទៅបុកមិនដែរដោយសារតែរបស់គាត់ជាប់អទាញអឺអឺអឺក៏ស្អីហៅគ្នាគាត់មួយទៀតហើយចោហើយចោជាប់បាត់ជាមួយគាត់ចោះទៅទៅត្រីអាពេលនោះខ្ញុំមើលត្រីនេះឡើងមុខត្រីជាមួយខ្ញុំឆ្អោដៃត្រីច្រើនបាទប៉ុន្តែដោយសារតែសំណាញ់គាត់ជាប់ឥឡូវចោះមែនទាញមកលឿដាច់មកចាអាមដែរខ្ញុំរួចអស់នោះអគាត់ពឹងគ្នាគាត់ឲ្យចោះទៅហើយបាទហើយនេះខ្ញុំឆ្អោសិតតែត្រីគឺត្រីវាឡើងត្រីក៏ទុយក្រហមបាទនោះនោះរត់នោះឃើញទេត្រីនោះនោះនោះតច្រើនណាស់គឺចាំត្រីច្រើនមែនតើពុកម៉ែបងប្អូននៅកន្លែងនេះប៉ុន្តែពួកគាត់នេសាទក៏ដាក់វេនគ្នាដោយសារសំណាញ់ច្រើនបាទសំណាញ់ច្រើនប្រហែលជាជិត20សំណាញ់អញ្ចឹងគាត់លឹបហើយនោះគាត់ឲ្យតាលឹបយឺតពេកណោះហើយជាមើលខាងនោះអស់មកគឺចូលច្រើនជាងខាងនេះដោយសារតែខាងនោះអត់ជាប់ទេហើយចាំមើលគាត់លឹបគាត់ថាអត់ជាប់ទេហើយខ្ញុំថានោះត្រីឡើងត្រីឡើងបាទហើយជាមើលត្រីច្រើនមែនតើគាត់អស់អស់ហើយអស់ប៉ុន្តែត្រីវាពងឲ្យឆ្លេឆ្លាឆ្លេឆ្លារកចកចេញអត់ឃើញហើយនោះនោះត្រីលោតឡើងទៅលើគាត់ថាអត់មានជាប់ប៉ុន្តែតែពិតជាប់ជើងលូហើយគាត់ចោះឲ្យគ្នាគាត់ចោះតតែលឹបបានដល់ព្រោះត្រូវនឹងពូអ្នកលឹបនោះគាត់រាំងស្រាលដែរលឹបទៅហៅទៅកាប៉េះគូទៅនឹងក្តារដាច់ឡើងលើគេហ៊ីត បាទចាំមើលដោះមួកហើយហ៎មួយពីរអឺបីកលបាយលផ្លាប់អស់ជើងហើយចាំមើលជើងគេខ្វាយខ្វាយអីយើធ្វើដូចទឹកជ្រៅចឹងពូតែវត្តមានថាទឹកអីអត់ទៅតែលឹបគាត់ទៅក្បាលពោះធំបាទទាញចេញប៉ុន្តែអត់សូវជាប់ត្រីទេទៅខាងនេះជាប់ត្រីនេះខ្ញុំគាត់តែឃើញគាត់ជាប់ខ្ញុំរត់ប្រផាត់ប្រភេងប្រភេប្រផាសសុំថតមួយពូសុំថតមួយនម៉ែអូយសុទ្ធតែកតុយក្រហមហើយជាមកគីឡូរបស់គាត់ដែរបាទយើងមើលមិនធម្មតាទេហើយនេះមកខាងនេះវិញចាំមើលស្មាត់ធំយើងចូលបានប្រមាណបាត់ធំយើងចូលបានប្រមាណអអអអើយនេះនេះនេះខ្ញុំហាដកដលមកនេះខ្ញុំដាក់ដែរខ្ញុំទិញដែរប៉ុន្តែដាក់អត់ចូលគាត់ឲ្យខ្ញុំកាត់អាប្រឡោះកដាលបាទអាហ្នឹងគេដាក់អាហ្នឹងស្រុកហ្នឹងបាទបាទនោះគេឲ្យកាត់អានោះប៉ុន្តែដោយសារតែខ្ញុំអត់ចេះកាត់អត់ចេះដាក់ទៅដាក់អត់ចូលគេសោះណស្មាត់ធំយើងបានដែរប៉ុន្តែគាត់ថាបានតិចជាងខាងនោះបាទតិចជាងខាងនោះអគាត់លើកទៅហើយគាត់ថាចាំម្នាក់ប្រហែលជាកន្លះម៉ោងទៅ1ម៉ោងប៉ុន្តែត្រីច្រើនរបស់គាត់មែនពុកម៉ែបងប្អូនមើលគាត់អត់លាស់បាទត្រីច្រើនណាហ្នឹងគាត់អត់លាស់ម៉ោងនៅខាងនោះម្ដងតែសិតតែកតុយក្រហមស្រុះគ្នាតែម្ដងបាទស្រុះគ្នាតែម្ដងហើយនឹងគ្នាគាត់4 10នាក់ហ្នឹងលេនស្រាសខ្លះអីខ្លះទៅគេហើយយកពុកសបឲ្យក៏រវល់ធ្វើការអត់ធ្វើការទេដាក់អស់ខ្លះលីតអីដែរបាទសម្បត្តិតូចវិញថាអត់ចូលឥឡូវចូលច្រើនជាងគេ ហ្នឹងថាអង្គុយក្រហមដែរ ហើយទឹកដីនេះគឺពួកគាត់នេសាទលក្ខណៈធម្មជាតិបាទលក្ខណៈធម្មជាតិសុទ្ធសាធតែម្ដងបាទសូមអរគុណទៅរាប់ទស្សនាវីដេអូខ្ញុំបាទ